បើសិនជាយើងជិះឡានទៅមានផ្លូវតែមួយចិត្តរបស់យើងគឺល្អទេចុះបើយើងជិះឡានមកស្រាប់តែញាតិញោមថាអូមុនដែងធួរនៅថ្នល់រតឹងមកដល់ថ្នល់រតឹងផ្លូវបែកជា4ក្នុងគណៈពេលហ្នឹងចិត្តរបស់យើងចាប់តាមរារែកបើគេអត់ប្រាប់ទីតាំងថាមកដល់ថ្នល់រតឹងទៅខ្វាត់ឆ្វេងបាត់ស្ដាំទៅមុខទៅក្រោយយើងទៅរកកន្លែងឃើញអត់ឃើញទេអត់ទេហើយបើអត់ឃើញទេវង្វេងទេហើយហត់ទេខឹងខ្លួនឯងទេធ្លាប់ខឹងទេតើងូតទឹកចេញបើមិនអញ្ចឹងទេគឺនៅតែចឹងឥឡូវនេះគ្រាន់តែរឿងរាក់យើងដឹងហ្នឹងវែងវែងនេះគឺមកពីយើងមិនច្បាស់ដោយចិត្តរបស់យើងដែលជួបផ្លូវច្រើនអញ្ចឹងដូចម៉េចនិយាយអញ្ចឹងថានៅពេលដែលជិះឡានជួបផ្លូវមួយចិត្តរបស់យើងគឺធម្មតាប៉ុន្តែនៅពេលដែលដើរជួបផ្លូវ2ផ្លូវ3ចិត្តរបស់យើងរារែកនៅពេលដែលអាត្មាទៅសំដែងធម៌នៅស្រុកកំរៀងខេត្តបាត់ដំបងឆ្ងាយស្រុកហ្នឹងជាប់ប្រទេសសៀមហ៎ហើយមានបាត់ដំបងខាងអីគឺបាត់ដំបងចូលទៅតាមបៃលិនទៅដល់ផ្សារព្រំស្គាល់ផ្សារព្រំហ្នឹងផ្សារព្រំបៃលិនហ៎ចូលទៅ40គីឡូជាងហើយផ្លូវអតេះគោជិះទៅជិះច្រាប់ប្រជុំដូនម្នាក់មកថាដូនផ្លូវហ្នឹងទៅណាគាត់និយាយមកវិញគាត់និយាយធូគាត់ថាព្រះអង្គតណានៅនឹង40ឆ្នាំហើយផ្លូវនឹងមិនទៅណាទេប៉ុន្តែក៏សួរព្រះអង្គវិញថាព្រះអង្គចង់ទៅណាត្រូវខ្ញុំគាត់សួរមកចឹងត្រូវអត់ត្រូវទេត្រូវគាត់ថាគាត់នៅនឹង40ឆ្នាំនឹងផ្លូវអត់ទៅណាទេប៉ុន្តែគាត់ចង់សួរទៅព្រះអង្គចង់ទៅណាWhere do you go? ថាអ្នកចង់ទៅណាមិនអញ្ចឹងយល់ទេមែនទេហេសិនតែចេះអង់គ្លេសបានកណានោះតែពេលអញ្ចឹងក្នុងពេលហ្នឹងឯងមកថាអាត្មាធ្វើដំណើរទៅវត្តធម្មគរីណាគរីធម្មវន្តបានគាត់ថាផ្លូវហ្នឹងលោកម្ចាស់អាចធ្វើដំណើរបោះតែទៅឲ្យត្រង់ញាតិញោមបើសិនជាមានគេប្រាប់ផ្លូវចឹងសុបាយទេញាតិញោមបើអាត្មាមកប្រាប់ផ្លូវកុំឲ្យវង្វេងចឹងសុបាយទេអូខេអញ្ចឹងបបកុំអាលពិសាផ្សាហើយអញ្ចឹងអាត្មាប្រាប់ទៅណារាល់ថ្ងៃនេះគឺមនុស្សកំពុងតែវង្វេងអាត្មានិយាយមិញថាមាន4ឥឡូវអាត្មាសូមពង្រីកឲ្យលើសពី4ទៅកុំឲ្យចេះតែ4មែនទេមែនទេព្រោះយើងអ្នកចេះដឹងគឺគេស្រីឃ្លាននឹងការចេះដឹងហើយបើធុញទាន់នឹងការចេះដឹងហើយមានន័យថាយើងកំពុងតែធ្វើខ្លួនរបស់យើងឲ្យពិបាកវិញទេព្រោះយើងចេះវាអត់សពអាការដែលយើងចេះមិនសពនឹងឯងដែលធ្វើឲ្យយើងនឹងគឺបញ្ហាជីវិតរបស់យើងនឹងខ្មែរនិយាយរឿងមួយរឿងដែលយើងកំពុងវង្វេងហ្នឹងថ្ងៃហ្នឹងមនុស្សកំពុងតែវង្វេងនឹងការបានលៀប
លឺញញោមលឺអត់លឺទេវិញនឹងអីកាបានលៀបលក់ដូរដាច់សបាយទេលក់ដូរអត់ដាច់កាຕົកទេចេះឆ្លើយដល់ហើយណាត្រូវឃើញសបាយនឹងអីទៀតអប្រាក់ខែរោងចក្របានថ្លៃសបាយទេបាយទំនិញចុះថោកសបាយទេបាយប្រេងចុះថោកសបាយទេជាចុះថោកសបាយទេទៅពុកម្ដាយស្លាប់សបាយទេសត្វតនៈចេះកន្លែងណាយើងដឹងប៉ុន្តែមនុស្សជាទូទៅសពថ្ងៃគឺវង្វេងឯនោះមើលមុខឃើញបើមុខមិនឃើញដកផ្កាចេញបានអញ្ចឹងបានសុវ័យមែនទេហើយម្យ៉ាងទៀតគឺយើងស្ដាប់ទៅដូចរីរីជ្រះថ្លាច្បាស់ទេញ៉ឹងច្បាស់អត់សុវ័យទេតែសុវ័យវិញទៀតហ៎វិញទៀតហ៎បើអត់សុវ័យអត់វិញហ៎ញ៉ឹងមើលនេះញ៉ឹងមកប្រាប់បន្តិចហើយញោមចាគាត់ចេះហើយក៏ប៉ិតមកជាស្រ័យចាផងបើថ្មនិយាយអភិធម្មក៏ស្ដាប់បានទេតែនិយាយចឹងចឹងញាតិញោមនៅនឹងមានភ្លើងតិចតិចទៀតយប់ហ្នឹងណាមែនទេនៅពេលដែលយប់ចឹងញាតិញោមមើលទៅយប់ទៅទៀតមានសត្វតូចតូចមកសត្វវាមកដោយសារអីដោយសារតែភ្លើងដល់ពេលវាមកដោយសារភ្លើងហ្នឹងវាគិតថាមកដល់កន្លែងភ្លើងហ្នឹងវាសុបាយចិត្តមិនចឹងប៉ុន្តែសួរថាអ្នកម្ចាស់បន់ឲ្យវាសុបាយចិត្តអត់អត់ទេប្រកបជាដាក់ស្លឹកឈើបលាក់ដោយទឹកហើយជាលក់ទឹកទីបំផុតសត្វនឹងងាប់ឬងាប់អ្នកដែលវង្វេងនឹងការបានលៀបនឹងដូចគ្នាយើងមើលដូចជាប្រជាជនខ្មែរយើងទៅរស់ស៊ីនៅស្រុកថៃចូលទៅកាប់ឈើបើសិនជាគាត់មិនចង់បានលៀបទេសូម្បីតែគាត់ទៅអត់នេះដល់គាត់មើលបើសិនជាគាត់មិនចង់បានលៀបទេគាត់ទៅទេអត់ទេអ្វីដែលគាត់ទៅគឺគាត់ចង់បានលៀបអាការចង់បានលៀបនឹងឯងដែលធ្វើឲ្យយើងនឹងគឺអវ័យគ្រប់យ៉ាងក៏យើងហ៊ានធ្វើដែរឲ្យតែបានលៀបហើយបើបានលៀបមកញញមើលពុលឬអំពុលថ្ងៃនេះប្រហែលឆ្នាំមុនយើងពុលសម្បើមក2005 6 7 8 9អីហ្នឹងពុលឃើញពុលមកដល់អង្គស្នូលនឹងដែរតាពុលរឿងលក់ដីហ៎ពលមិនទល់ពលដល់ហ្នឹងហ៎ពលទៀតកាលដីឡើងមកឆៅហ្នឹងថ្លៃទេថ្លៃសុបាយចិត្តលក់ទេអូឃើញអ្នកសុបាយចិត្តលក់ច្រើនហ៎អ្នកខ្លះលក់បានហើយយកមកទិញឡានអត់ចេះបើកឡានស្រាប់តែបើកទៅទៅបុកពីងទឹកគេបែកលក់ឡានទិញម៉ូតូទិញម៉ូតូអត់ចេះមកចេះជិះម៉ូតូបុកឆ្កែដួលអស់ជើងទៀតលក់ម៉ូតូទៅជាបាល់ទិញកង់ជីលេងអាប៉ោងចាញ់លក់កង់ទៀតដើរហ្មងឃើញអញ្ចឹងអាត្មាគិតនៅក្នុងចិត្តថាយើងកំពុងតែពុលនឹងអ្វីដែលយើងកំពុងបានអាការដែលយើងពុលលៀបនឹងឯងដល់យើងឲ្យព្រោះយើងភ្លេចអស់ហើយភ្លេចគុណធម៌មែនណាភ្លេចសេចក្តីល្អផ្សេងផ្សេងវាឆ្លងភ្លើងទៅ
ណាឮអ្នកខ្ញុំឮអត់ឮអត់ឮប្រោកប្រោកមកណាដូចរឿងមួយរឿងក្នុងព្រះពុទ្ធសាសនានិទានពីរឿងសេដ្ឋីសេដ្ឋីហ្នឹងគាត់មានទ្រព្យច្រើនណាស់គាត់បង្កើតបានកូនមួយកូនប្រុសសេដ្ឋីមួយទៀតមានទ្រព្យច្រើនដែរបង្កើតកូនបានមួយដែរកូនស្រីសេដ្ឋីទាំងពីរហ្នឹងមានគំនិតដូចគ្នាញាតិខ្ញុំក៏មានគំនិតថាកូនឯងមិនបាច់រៀនទេទៅរៀនធ្វើអីអង្គុយនាំតែហត់ដើរទៅរៀននាំតែហត់សរសេរនាំតែហត់គិតនាំតែហត់កូនឯងនៅចាយទ្រព្យសម្បត្តិរបស់ឪហ្នឹងមួយជីវិតចាយមិនអស់ក៏ប្រាប់កូនប្រុសគាត់អញ្ចឹងថាបាច់ទៅរៀនទេសេដ្ឋីមួយទៀតគាត់ប្រាប់កូនស្រីរបស់គាត់ថាកុំទៅរៀនអីនាំតែហត់ទេឃើញទេពីរអ្នកនឹងដូចគ្នាតកោសេដ្ឋីទាំងពីរដូចគ្នាមែនទេដូចគ្នាត្រង់ទេថាកុំទៅរៀនមនុស្សយើងតែអត់រៀនចប់ចាំតែអត់រៀនចប់ត្រង់ដែលយើងខ្វះនៅភាពចេះដឹងហើយបើខ្វះភាពមិនចេះដឹងហើយអានឹងជីវិតរបស់យើងត្រូវហត់នឿយលំបាកជាប្រចាំចឹងទៅដល់ពេលចឹងទៅពីរអ្នកនឹងតែពីរអ្នកកូនសេដ្ឋីទាំងពីរហ្នឹងធំឡើងរៀងរៀងខ្លួនហើយញាតិញោមគិតមើលបើមានកូនហើយអត់ឲ្យទៅរៀនសូត្រល្អទេល្អទេអត់ទេស្មើនឹងបង្កើតកូនមកហើយមិនប្រាប់ផ្លូវឲ្យកូនដើរហើយបើមិនប្រាប់ផ្លូវឲ្យកូនដើរចប់ហើយយើងហ្នឹងគឺធ្វើបាបខ្លួនឯងធ្វើបាបកូនព្រោះយើងអត់មាននៅជាមួយកូនរហូតទេណាពុកនឹងម៉ែតែប៉ុណ្ណេះចេះតែចាស់ប្រាគាត់ណាស់ច្បាស់ជាប្រត់ខត់មិនបានចូលកូននាំនៅវិជាមកដាក់ប្រានទៅកូនបានទីពំនឹងពឹងអាស្រ័យឃើញទេគ្មានម៉ែឪនៅតាមជួយថាអភិបាលថែរក្សាយើងរហូតទេយើងមើលដោយលោកយាយដែលគាត់ស្លាប់ទៅនឹងគាត់មាននៅមួយយើងរហូតឯណាថែមទាំងយើងនឹងទៀតក៏យើងមិនប្រកាសថាយើងនៅជាមួយគាត់រហូតដែរគាត់ស្លាប់ទៅគាត់ទៅរកកន្លែងកើតផ្សេងផ្សេងយើងស្លាប់ទៅក៏ទៅរកកន្លែងកើតផ្សេងផ្សេងដែរចឹងហើយបានជាឲ្យយើងរៀនសូត្រនឹងបើអត់ពីម៉ែអត់ពីឪយើងក៏អាចរស់បានកុំធ្វើជាមនុស្សទុនជ្រាយទៅបើអត់ពីម៉ែអត់ពីឪរស់នៅអត់បានចាប់ដើមតែតោលអាហ្នឹងវាជារឿងមួយដែលយើងនឹងត្រូវបានផ្ញើជីវិតទៅលើគាត់វាអត់ខំពីដើមវัวទេកុំធ្វើជាមនុស្សដើមវัวវัวតែវាអាចឡើងបានហ្នឹងដោយសារអាស្រ័យដើមឈើតើចុះបើអត់ដើមឈើហ្នឹងវាត្រូវអស់ត្រឹម5ដល់10ម៉ែត្រហើយវัวនឹងវាមានឡើងទៅលើទៀតអត់ឡើងទៀតទេអត់ទេអាកាសតែមិនឡើងទៀតហ្នឹងគឺថ្មចង់និយាយថាយើងហ្នឹងកុំធ្វើជាមនុស្សវัวណាកាលណាដែលយើងធ្វើជាមនុស្សវัวមានន័យថាយើងហ្នឹងគឺជាមនុស្សអស់ដៃអស់ជើងអ
ត់ពីគេយើងនៅអត់បានអត់ពីគេយើងត្រូវងាប់សេចក្តីនេះចង់ប្រៀបធៀបមកកូនប្រុសស្រីថាបើអត់ពីម៉ែអត់ពីឪយើងក៏អាចនៅរស់បានហើយយើងរឹងមាំខ្លួនឯងទៅអត់មានទៅទន់ជ្រាយជាមួយរឿងក្នុងលោកនេះទេហើយស្រាប់តែកូនពីរនាក់ហ្នឹងណាអានសភ័យម៉ែឪថាអញ្ចឹងអត់រៀនទាំងអស់នេះហើយម៉ែឪហ្នឹងក៏រឲ្យកូនរៀនទៀតហាក់បីដូចជាខ្លួនឯងវានៅជាមួយម៉ែឪរហូតទីបំផុតពីរនាក់ហ្នឹងបានគ្នាជាប្តីជាប្រពន្ធតបបាត់ចែកម្នាក់40កោតអ្នក40កោតកាលហើយម៉ែឪស្លាប់រៀងខ្លួនឃើញទេពីរអ្នកហ្នឹងមិននៅមួយគ្នាមិនអញ្ចឹងឯងដល់មែនទេម៉ែឪខាងប្រុសក៏ស្លាប់ម៉ែឪខាងស្រីក៏ស្លាប់ទីបំផុតទ្រព្យសម្បត្តិ80កោតអស់រលីងដោយការយកទៅលេងល្បែងកូនប្រុសស្រីទាំងពីរអ្នកហ្នឹងឃើញទេនៅពេលដែលមានទ្រព្យសម្បត្តិ80កោតពលនឹងអ្វីដែលកំពុងមានហ្នឹងទីបំផុតទ្រព្យសម្បត្តិ80កោតនឹងត្រូវអស់ទៅដល់ពេលត្រូវអស់ទៅខ្លួនឯងនឹងចាប់ផ្ដើមកើតទុកណាកើតទុកជាមួយនឹងការអស់ទៅនឹងទ្រព្យសម្បត្តិមានចំពោះបុគ្គលល្ងង់ស្មើនឹងគ្មានចា៎នៅមានបានប្រមាណវាអត់ខុសអីពីដងដែលនៅជាមួយនឹងស្វាទេវាមានតែឆ្លាតអីទៅណាទៅកាប់ដងនឹងទីបំផុតវាបលែងចុះបលែងឡើងទីបំផុតដងត្រូវបែកទឹករបស់ដងនឹងត្រូវខ្ចាយអស់អត់បានផឹកបុគ្គលពាលដែលមានទ្រព្យសម្បត្តិនឹងដូចស្វាបានដងអញ្ចឹងយ៉ាងណាមិញយើងកំពុងតែពុលកំពុងតែវង្វេងនឹងការបានលៀបនឹងយើងមើលអត់ឃើញទេអត់ឃើញអីអត់ឃើញពីភាពមិនទៀងនឹងណាមើលអត់ឃើញពីភាពមិនទៀងនឹងដល់ពេលចឹងទៅអាកាលដែលមើលមិនឃើញភាពមិនទៀងនឹងវាសម្បូរទៅដោយសេចក្តីប្រមាថគិតថាអូវាមិនអីទេវាមិនអីទេដូចរឿងទឹកចិត្តម្ដាយអញ្ចឹងណាហើយប្រឹងសពគ្រប់ប្រការរឿងគ្រូសាមួយមួយអីចឹងហើយមានបានទៅយកចិត្តទុកដាក់អីមកគិតដល់លោកពុកគិតដល់ម្ដាយទីបំផុតម្ដាយស្លាប់អត់មានកូនណានៅចិត្តទាំងអស់រោម្នាក់ម្នាក់រវល់រោម្នាក់រវល់ទៅរកស៊ីនៅនេះម្នាក់រវល់ទៅរកស៊ីនៅនោះទីបំផុតម្ដាយដេកស្លាប់តែម្នាក់ឯងអត់មានកូនណាមកតន់អានឹងគេកំពុងវង្វេងជាមួយនឹងទ្រព្យសម្បត្តិហ្នឹងកំពុងតែបំពល់គេហ្នឹងដូចត្រីអញ្ចឹងណាអ្នកធ្លាប់ស្ទួយត្រីដឹងហើយយើងស្ទួយត្រីហ្នឹងយើងបិទនុយហើយបោះទៅក្នុងទឹកត្រីហ្នឹងវាមានដឹងតែផ្លែសន្ទូចនៅនឹងណាឯនោះមិនយល់អញ្ចឹងទេណាមានតែត្រីហ្នឹងមានដឹងផ្លែសន្ទូចនៅនឹងអត់អត់ទេនៅពេលដែលបានឃើញនុយវាតំបាក់ហើយវាចាប់ផ្ដើមបន្លែងជាមួយនឹងនុយហ្នឹងយើងនឹងរាល់ថ្ងៃកំពុងតែបានលៀបហ្នឹងគឺកំពុងតែវង្វេងតែកំពុងវេងដូចត្រីអញ្ចឹងដាក់បន្លែងជាមួយនឹងលៀបហ្នឹងទីបំផុតញាតិមើលណាទីបំផុតម្ចាស់សន្ទូចហ្នឹងត្រូវវត្តទៀងខ្សែសន្ទូចហ្នឹងឲ្យចេញពីទឹកមកតើត្រីហ្នឹងមកឬមិនមកមកទេមកយើងហ្នឹងគឺកំពុងតែទាញយើងដែររាល់ថ្ងៃហ្នឹងហើយកំពុងតែមករាល់ថ្ងៃហ្នឹងយើងអត់ដឹងថាមកគឺការចាស់ទៅអូណូឡូកោអ
ណាឧបនិយតាលោកាអត្ថវោណាសត្វសត្វលោកនឹងត្រូវជរានាំចូលទៅរកសេចក្តីស្លាប់ណាបងសំដែងអញ្ចឹងឧបនិយតិលោកាអត្ថវោសត្វលោកនឹងកំពុងតែត្រូវជរានឹងនាំចូលទៅហើយហើយបងសំដែងមកនោះវាត្រូវមែនតើអញ្ចឹងអានេះជាគំនិតមួយទៅសម្រាប់យើងពិចារណាដល់ពេលអញ្ចឹងកូនរបស់លោកសទ្ធិនឹងម៉ែឪស្លាប់ទៅទ្រពសម្បត្តិ80កោតចាយអស់រលីងទីបំផុតពីអ្នកនឹងคลายទៅជាអ្នកកាន់ដ ਲਾ កសុំទានហើយយើងសង្វេគប៉ុណ្ណាយើងគិតមើលជាកូនរបស់សទ្ធិហើយឪពុកម្ដាយចែកទ្រពសម្បត្តិឲ្យហើយបានគ្នាជាប្តីប្រពន្ធហើយកូនសទ្ធិទៀតទីបំផុតឪពុកម្ដាយស្លាប់ទៅខ្លួនឯងសល់តែពីរនាក់ទ្រពសម្បត្តិត្រូវចាយអស់ដោយការលេងល្បែងដោយការផឹកទឹកសិវឹងទីបំផុតខ្លាយទៅជាអ្នកកាន់ដ ਲਾ កសុំទានយើងគិតមើលស្ដាប់ទៅដូចអត់សមសោះរឿងហ្នឹងប៉ុន្តែមកលើកហើយថាទ្រពសម្បត្តិនៅជាមួយអ្នកដែលអត់ចេះស្មើនឹងដូងនៅជាមួយនឹងសត្វស្វាចឹងតើណែចឹងតើទេតើណត់យានិមហ្នឹងបានទៅអឺមួយម៉ាត់មកទៅទៀតហ៎ចឹងយើងយើងតន់ចំណុចហ្នឹងដែលដែលមកលើកឡើងហ្នឹងចឹងហើយបានជាយើងមានកូនចៅប្រុសស្រីឲ្យរៀនសូត្រហ្នឹងគឺដើម្បីឲ្យដឹងហើយសុំឲ្យកូនប្រុសស្រីទាំងឡាយហ្នឹងកំពុលឬក៏កុំបង្វែងនឹងការបានលៀបនឹងកាលណាដែលយើងពុលបង្វែងនឹងការបានលៀបនឹងហើយយើងអ្វីគ្រប់យ៉ាងក៏ធ្វើដែរណាដើម្បីតែលុយនឹងពាក្យមួយគេថាឲ្យលុយអើយលុយខ្ញុំខ្លាចអ្នកហើយណាអ្នកអាចធ្វើឲ្យមនុស្សខ្លះសាវ៉ាពីសទៅខ្មៅពីទៅឫស្សាអញ្ចឹងអញ្ចឹងយើងគិតមើលគឺលុយហ្នឹងគឺធ្វើឲ្យមនុស្សខូចក៏បានដែរលុយហ្នឹងធ្វើឲ្យមនុស្សអាក្រក់ក៏បានដែរអាហ្នឹងដោយសារយើងវាអត់ឆ្លាតក្នុងការប្រើប្រាស់លុយហ្នឹងហើយយើងបង្វែងជាមួយនឹងលៀបហ្នឹងទៅនឹងដូចសត្វអញ្ចឹងអ្នកខ្ញុំចំណាំមើលឥឡូវហ្នឹងសត្វវាអត់ខំគ្នាទេដោយសារតែវាអត់មានឆ្អឹងអ្នកខ្ញុំសាកអង្គាមសាច់អស់ឲ្យបោះឆ្អឹងទៅសត្វពីរវាឃើញឆ្អឹងវាខំគ្នាឬមិនខំខំទេខំមូលហេតុដែលបានវាខំគ្នាហឹមដោយសារតែមានឆ្អឹងឆ្អឹងហ្នឹងដូចលៀបចឹងដូចលៀបចឹងហើយមនុស្សឆ្លោះគ្នាដោយសារអីដោយសារតែលៀបហ្នឹងប៉ុន្តែយើងកំពុងតែវង្វេងជាមួយលៀបហ្នឹងអាត្មាប្រាប់វិធីសាស្ត្រកាត់បន្ថយកុំឲ្យយើងវង្វេងជាមួយលៀបហ្នឹងយើងមើលទៅដល់ចំណុចដែលព្រះពុទ្ធព្រះអង្គសំដែងចង់ចេះឥឡូវរឿងបន្តិចទៀតណាចាំបន្តិចទៀតសិនណាណានេះនិយាយពីរឿងពុលលៀបដល់ពេលទី2យើងកំពុងតែវង្វេងហើយពុលដែរនោះគឺការបានយុះសម័យសបោ
សបូននឹងអ្នកពលនឹងយសៈបានតំណែងតណៈបុណ្យស័កទស្សនវិជ្ជាលោកពលថាអ្នកដែលមានលុយមានតណៈមានបុណ្យស័កមិនប្រកាសថាជាបណ្ឌិតទេវងកញ្ចក់ពៀលអត់បានញ៉ាំតានណាតានទេມັນប្រកាសថាជាបណ្ឌិតទេហេតុអីពីព្រោះអ្វីដែលទទួលបានហ្នឹងគឺវាមាន2ប្រសិនបើបានមកដោយសុចរិតបណ្ឌិតទេបណ្ឌិតទេចុះបើបានមកដោយការតែងដោយការលួចប្លន់ដោយការសម្លាប់គេដើម្បីបានពៀលទេពៀលចេះនិយាយដល់ហើយណាតើអ្នកចេះទៅនៅនេះតែប៉ុន្តែរាល់ថ្ងៃហ្នឹងមនុស្សពុលជាមួយនឹងយោសអត់ពុលទេលោកពុលដោយលោកប្រសពពុលដោយប្រសពអាចារ្យពុលដោយអាចារ្យយាយជីពុលដោយយាយជីពុលមែនទេពុលទាំងអស់គ្នាហ្នឹងមានវត្តមួយនោះវត្តមួយនោះលោកសុខីធម្មតាលោកអត់ស្អីបាននិយាយស្លៀកសពាក់សទៅនៅវត្តច្រើនទៅច្រើនទៅច្រើនទៅស្រាប់តែឲ្យយាយម្នាក់ខ្លាយទៅជាម៉ែវត្តខ្លាយទៅជាម៉ែវត្តនិយាយពីម៉ែវត្តថាបកកាយចំណាប់ហ្មងពីដើមឡើយសិតលោកម្ចាស់លោកម្ចាស់អាចារ្យទីផុតចូលមកលោកនេនដល់ក្បាលចាប់ហើយយាយមិនតាន់ចាប់ហ្នឹងមិនតាន់ដល់ចាប់ទេហើយទៀតចូលលោកនេនលោកនេនដូចទឹកងូតព្រោះលោកនេនទៀតលោកនេនកោសក់លោកនេនបបោឲ្យកណាទីផុតលោកនេនខំនេះខ្លាយទៅជាម៉ែវត្តមិនចង់ព្រើអញដូចចិត្តទេលោកនេនខាងលោកនេនតបធុងប្រៅយាយជីជេមកម៉ែវត្តជេជេលោកនេនជេលោកនេនលេងថាវិញអញខ្ជិលនៅសឹកមានប្រពន្ធប្រពន្ធជេមានកូនប្រើយាយជីជេគ្មានកូនប្រើទេបានយ៉ាងយល់មែនណាចាតើអានឹងដាសាអីដាសាពលនឹងយុះនៅពេលដែលគេឲ្យអីមួយហ្នឹងហើយអ្វីគ្រប់យ៉ាងញោមអ្វីក៏ដោយឲ្យតែសម្បូរលែងមានតម្លៃហើយកាលណាដែលសម្បូរពេកលែងមានតម្លៃរបស់ដែលមានតម្លៃគឺរបស់ដែលមិនសម្បូរមិនចឹងយល់នៅមែនណាបើតំណែងតណៈបុណ្យស័ក្តិអីនោះសម្បូរសម្បូរប៉ុន្តែសម្បូរពេញបានដល់ពេលចឹងអស់តម្លៃបាត់ហើយដូចធัวចឹងកាលពីមុនមិនសូវមានធัวទេសនាតាមបច្ចុប្បន្នថាចូលចិត្តស្ដាប់អូចូលចិត្តបានឲ្យដល់ថ្ងៃដល់ពេលឥឡូវធัวតាមបច្ចុប្បន្ន24ម៉ោងគ្មានពេលស្ដាប់ហ៎មែនទេគ្មានពេលស្ដាប់ហើយរហូតដល់ពលទៀតថាខ្ជិលស្ដាប់លោកនឹងបាត់ចោលទៀតវាសាវិសបោពេកស្ដាប់លោកអញទៅឃើញអញ្ចឹងត្រង់ចំណុចនេះដែលយើងកំពុងតែពង្រែងជាមួយនឹងអ្វីដែលបានហ្នឹងយោសៈហ្នឹង
ហើយដល់ពេលមួយទៀតនោះគឺព្រះអង្គសំដែងឲ្យសត្វលោកវង្វេងដែរគឺវង្វេងនឹងការសរសើរពីអ្នកដទៃព្រោះអានេះសបោះបងនេះមិនខ្វះទេអ្នកសរសើរខ្វះទេអ្នកប្រអប់នេះដងជឿអញ្ចឹងដែរអូយកូនចៅរបស់លោកយាយល្អណាចេះមកជុំគ្នាធ្វើបន់ឲ្យលោកយាយឃើញគេសរសើរចូលមិនចូលចូលអត់នេះសំតចូលហើយចូលនឹងការសរសើរដល់ពេលម្ចាស់អ្នកផ្សេងគេមកបន់អុយបន់លោកយាយហ្នឹងកូនចៅមកជុំគ្នាបាត់តែមួយនោះអត់ឃើញមកបាត់មួយអត់ឃើញមកឃើញគេនិន្ទាយើងអត់និន្ទាទេតែយើងអត់សុបាយចឹងត្រង់ចំណុចនេះអញមកចង់និយាយថាកុំពុលកុំវង្វេងនឹងការទស្សនាពីព្រោះយើងប្រាទស្សនៈមួយដែលពុទ្ធព្រះអង្គដែរថាកុំត្រេកអរនឹងការសរសើររបស់ជនដែលមានកិលេសពីព្រោះការទស្សនារបស់ជនដែលមានកិលេសដូចជាទឹកលោកចឹងទឹកលោកនៅពេលដែលវាស្ងប់ខ្យល់ឮពេកកាលណាឮខ្លាំងទឹកលោកដែលវាស្ងប់ខ្យល់សູ້ថាវាបក់ទេទឹកលោកអាចបក់ទេទឹកនឹងបក់ទេអត់ទេប៉ុន្តែនៅពេលដែលខ្យល់ទឹកលោកនឹងវាបក់ទេបក់យ៉ាងណាមិញយើងដូចគ្នាអ្នកដែលទៅសារយើងនៅពេលដែលទទួលបានផលប្រយោជន៍ពីយើងនៅចំពោះមុខយើងគេសរសើរយើងប៉ុន្តែនៅពេលខាងក្រោយយើងសួរតនិន្ទាយើងអត់និន្ទាហើយយើងកុំចង់បានអីការសរសើរពីជនមានកិលេសហោះតែចង់បានការសរសើរពីពុទ្ធទៅហើយយើងនឹងវង្វេងនៅកំពង់ស្ពឺនឹងសម្ដេចជូណាតលោកមានពេកអង្ការពីរោះលោកថានិន្ទាឲ្យខ្ពស់សរសើរឲ្យរស់ទុកដូចជាស្លាប់ក្មេងម្នាក់នៅពេលដែលយើងនិន្ទាគាត់មិនមែនមានន័យថាយើងស្អប់គាត់ទេពេលខ្លះនិន្ទាយើងនោះគឺដើម្បីឲ្យយើងប្រឹងតែយើងវាអត់យល់អត់យល់នៅអ្វីដែលចាស់ចាស់និន្ទាហ្នឹងវាទៅជារឿងមួយខឹងខឹងជាមួយគាត់និន្ទាយើងថាយើងស្ដីបន្ទោសអីយើងហ្នឹងខឹងសាប់ក៏ខឹងទៅវាទៅជារឿងមួយដែលយើងធ្វើអត្តឃាតខ្លួនឯងសពថ្ងៃហ្នឹងសបោកូនប្រុសស្រីហ្នឹងធ្វើអត្តឃាតខ្លួនឯងដោយការថាពីពុកម្ដាយតិចតួចណាងក់ងល់កតុកកតិញនៅចិត្តហ្នឹងសម្លាប់ខ្លួនឯងអីចឹងទៅហើយបានអីមកវិញបើខ្លួនឯងហ្នឹងវាអត់ស្រឡាញ់ពេញចិត្តខ្លួនឯងនឹងផងហ្នឹងមែនអីទៅជារឿងមួយដែលធ្វើបាបខ្លួនឯងឲ្យរងទុក្ខរងគ្រោះដោយសារតែរឿងគេថាបន្តិចបន្តួចណាដូចពាក្យនិន្ទារបស់ពុកម្ដាយអត់ខុសពីពេទ្យចាក់ថ្នាំទេពេទ្យចាក់ថ្នាំនេះដល់គិតមើលឈឺឬមិនឈឺឈឺទេឈឺប៉ុន្តែបន្តពីឈឺទៅបាត់ក្តៅទេបាត់កោសខ្យល់ឈឺទេឈឺបន្តពីកោសហើយបានធូរទេធូរលេបថ្នាំល្វីងទេវិញបន្តពីល្វីងហើយជាទេពាកដាស់ទឿនដោយឆ្នាំពេទ្យអញ្ចឹង
តែយើងនឹងមានទៅសុបាយចិត្តនឹងអាការដាស់តឿនហ្នឹងឯងវាទៅជារឿងមួយខឹងនឹងការដាស់តឿនហ្នឹងដាស់តឿនហ្នឹងវាមានល្អនឹងអាក្រក់ឯងប៉ុន្តែអាក្រក់ហ្នឹងយើងកុំយកទៅហើយយើងគិតវិញឆ្ងាយដល់ពេលទៅសារឲ្យរស់គេទៅសារនោះទៅសារឲ្យរស់ទេតែខ្លួនឯងវាមិនរស់អីវារត់ទៅងាប់ចឹងបានលោកលើករឿងលោកលើករឿងថាកំពុងស្ពឺហ្នឹងអ្នកធ្វើថ្នោតគេនំផ្លាប់ស្ដាប់រឿងហ្នឹងទេផ្លាប់ទេអត់ទេហ៎បើអត់ស្មាននិយាយឲ្យស្ដាប់បើធ្លាប់ហើយអាហ្នឹងទុកឆ្នាំក្រោយទៅអ្នកកំពុងស្ពឺហ្នឹងគេធ្វើថ្នោតមែនបាទអញ្ចឹងណាធ្វើថ្នោតហើយថ្នោតពុះពុះក្មេងអ្នកស្រុកនឹងវាប្រកែឡើងថ្នោតមួយថ្ងៃឡើង100ដើមអ្នកស្រុកគេសរសើរអូក្មេងនឹងឆ្លាតណាស់ក្មេងនឹងចំណាប់មួយថ្ងៃឡើងថ្នោត100ដើមអ្នកពីម្ពិញទៅចំណាប់ឃើញក្មេងសរសើរទៀតហើយសរសើរនេះមួយឯងសើមកអំសរសើរដោយស្មោះប្រកែគ្រាន់បើឡើងថ្នោតមួយថ្ងៃ100ដើមហេអំសល់កូនមួយຕົកលើកឲ្យទឹកឯងតើសើវាជោជោឬមិនជោជោអត់ចង់អ្នកនៅនឹងជោអត់ក៏មកបោកលោកសើជោដល់ពេលវាជោអាថ្ងៃមួយនោះមេឃភ្លៀងខ្យល់ខ្លាំងអាគេតើសើពីថ្ងៃទៅល្ងាចឡើងសាបអាកាសធាតុវាប្រែប្រួលកិនចិត្តអីគាត់អត់តាន់ទៅពេញវិញផងអញនៅនឹងអញ្ចឹងគេទៅសើអញអញត្រូវទៅឡើងថ្នោតឡើងឡើងមិនបានដឹងទៅឡើងជូជូឡើងស្រាប់ទៅឡើងទៅមេឃភ្លៀងស្រាប់ទៅឡើងទៅខ្យល់ស្រាប់ទៅខ្យល់ធ្លាក់ទៅលើដើមថ្នោតងាប់ទៅវិញឬមិនវិញនេះមកសុំឲ្យញាតិញោមកុំវងវិញអីឈប់ទេឈប់វិញនៅឈប់នៅមុខនេះមុខឲ្យគេទៅសើហ្នឹងតែគេទៅសើវិញទៀតហ៎ទី4ចាំមើលញាតិញោមវិញទៀតអត់បាន3ណាបាន3សូនហើយមិញវិញទី1វិញតែសាលៀបទី2វងវិញដោយសារបានយោទី3វងវិញដោយសារបានគេសសាហើយចង់ដឹងវិញមួយទៀតអត់ចង់ហ៎ចង់វងវែងមួយទៀតគឺវងវែងភាពបានសក់ភាពជាសក់វងវែងហើយថ្ងៃនេះសបូនអ្នកអួតច្បាស់មកឃើញនៅស្រុកខ្មែរយើងសបូនអ្នកអួតអួតអើយអួតគាត់មួយនោះគាត់ថាកណាតាំងពីកើតមកម្ដាយឈឺទេអួតឬមិនអួតអួតទេដល់ពេលថ្ងៃមួយនោះគេទៅតដឹងគាត់គេតដឹងពងរៀនមួយអាត្មាហ្នឹងឯងទៅទៅតដឹងគាត់គេថាគេឲ្យគាត់5,000គាត់ថាគាត់មិនយកចាំទៅដល់ម៉ៃដល់ឪចាប់ប្រស្អែកឡើងទៅតដឹងគេនាំម៉ៃឪគេទៅតដឹងគេឲ្យតែ2,500បានគាត់សួរតែអន្សិលមិញអ្នកថាឲ្យខ្ញុំ5,000ដុល្លារឥឡូវអ្នកឲ្យតែ2,500មូលហេតុអីគាត់សួរទៅវាយបានក៏ឆ្លើយតែខ្ញុំឲ្យ2,500សិលត្រូវហើយបើសិលមិញខ្ញុំឲ្យ5,000ដោយសារអ្នកឯងក្មេងជាង
ថ្ងៃនឹងចឹងថ្ងៃនឹងចាស់ជាងយ៉ាង2500ត្រូវហើយត្រូវអត់ញ៉ាំត្រូវអត់ត្រូវអត់ហើយមិនព្រមឆ្លោះហើយសួរត្រូវអត់មិនសិលមិញចាស់ជាងថ្ងៃនឹងឬថ្ងៃនឹងចាស់ជាងសិលមិញចុះមួយថ្ងៃបាត់ទៅហើយនឹងរឿងអីមិនចាស់អញ្ចឹងគេឲ្យប៉ុណ្ណឹងវាត្រូវហើយប៉ុន្តែយើងវាវង្វេងនឹងអាភាពបានសុខនឹងអអូខ្ញុំដៃឈឺពេលខ្លះគាត់ឈឺដែរមែនឈឺដែរគាត់ឈឺគាត់រត់ទៅពេទ្យឲ្យគេដឹងឲ្យអួតអួតឬមិនអួតវែងឬមិនវែងហើយគាត់មិននិយាយស្ដាប់ធោះក៏ស្ងាត់ដែរវែងនឹងស្ងាត់ទៀតវែងទៀតវែងដេកដេកជាសុខមិនដឹងវែងមែនទេអញ្ចឹងត្រង់ចំណុចនេះអាការដែលយើងវង្វេងនឹងឯងដែលធ្វើឲ្យមនុស្សចាប់ផ្ដើមលែងភ័យខ្លាចនៅក្នុងទស្សនៈមួយបាននិយាយថាកាលណាដែលសត្វវង្វេងគឺសត្វលែងខ្លាចពីព្រោះគាត់ថាខ្លួនឯងហ្នឹងគឺវាគ្រប់គ្រាន់ដល់ពេលគិតថាខ្លួនឯងវាគ្រប់គ្រាន់អ្វីគ្រប់យ៉ាងគឺលែងខ្លាចណាវាអត់ខុសពីគ្រូទេណាទៅដល់ករីដែងធួសិលសិលមួយថ្ងៃលើលបីនៅក្នុងលបីគ្រូបីហ៎ហើយគាត់ថាគាត់ហ្នឹងគាត់ប្រកែមែនគាត់ប្រកែគាត់ថាគាត់ប្រកែគាត់នៅក្នុងព្រៃវាមិនដែរអីគាត់ប្រកែគ្មានណៃហ៊ានធ្វើបាបគាត់ទេស្រាប់តែពោះចឹកហើមជើងមកគូដែរហើយគាត់ថាក្រាន់ណាអ្វីក៏ដោយខ្ញុំអួតអីប៉ះនឹងអញ្ចឹងបានពុទ្ធព្រះអង្គសម្ដែងថាចូលអ្នកធ្វើខ្លួនឲ្យស្រាលកាលដែលអ្នកធ្វើខ្លួនឲ្យស្រាលគឺអ្នកមានសេចក្តីសុខច្រើនហើយព្រោះតែអ្នកមិនវង្វេងឥឡូវយើងដឹងពីវង្វេងហ្នឹងឥឡូវស្មាតថែមវង្វេងមួយទៀតទៅវង្វេងព្រោះតែបានអាយុច្រើនហ្នឹងក៏វង្វេងដែរគេបាន80ស្លាប់គាត់បាន90គាត់ថាខ្ញុំអាយុច្រើនមកភូមិគ្មានអ្នកណាគ្រាន់ជាងខ្ញុំវែងទៀតចាប់ដល់ប្រមាណទៀតហើយវងវែងនឹងអាយុច្រើនជាងគេត្រង់តែខ្លួនឯងបាន90គេបានត្រឹមតែ60 70ហ្នឹងហើយគាត់បាត់យកមកភូមិហ្នឹងមកឃុំហ្នឹងគ្មានអ្នកណាអាយុវែងទេគាត់ទេព្រះពុទ្ធព្រះអង្គសម្ដែងហើយហេនឹងធម្មងអ្នកសេវយៈបមាទេអ្នកសង្វសេមិឆាតិដ្ឋងអ្នកសេវយៈអ្នកសយាលោកវឌ្ឍនោបុគ្គលដែលមានធម៌3រស់នៅក្នុងតជាតលោកធ្ងន់ផែនដីហើយបើអាយុវែងខ្ញុំគិតមើលបើគាត់មានអាយុ90មានអាយុ100បើគាត់មានធម៌3គឺអត់ល្អទេទី1មានសេចក្តីប្រមានធម៌អាក្រក់គឺសេចក្តីប្រមាថខ្ញុំគិតមើលអាធម៌ថោកទៀតហើយនឹងធម៌ថោកទៀតបើសិនជាគាត់មានធម៌ថោកទៀតមានការប្រមាថមានការយល់ឃើញខុសបើរស់នៅ90ល្អទេល្អទេអត់ទេចុះបើអ្នកមានត្រឹមអាយុ70ហើយបើធ្វើល្អធ្វើទៀនធ្វើសិលចាំបានទេវនាស្លាប់ទៅល្អទេ
ល្អជាងអ្នកដែលរស់នៅ1000ឆ្នាំ100ឆ្នាំអត់បានធ្វើអីនោះចឹងគឺពុទ្ធព្រះអង្គទៅសើបុគ្គលដែលមានសិលរស់នៅមួយថ្ងៃហ្នឹងល្អជាងបុគ្គលដែលអត់សិលរស់នៅ1000ឆ្នាំហើយគាត់ថាក្រត់គាត់ដើរអើយគាត់ដើរគាត់ក្រន់តែធរថៅទៀតមានប្រមាទមានមិឆាតទេមានហើយក្រន់កន្លែងណាប្រសើរកន្លែងណាចាប់គាត់ប្រើទស្សនៈឡើងទៅខ្ញុំបាន90ថ្ងៃហ្នឹងក្រន់ជាងព្រះហ៎គាត់ថាគាត់បាន90ហ្នឹងក្រន់ជាងព្រះហើយព្រះណារាល់ថ្ងៃហ្នឹងបានត្រឹមតែ80ទេបងប្រែណាពៀនគាត់ថាគាត់ក្រន់ហ្នឹងគឺនៅពេលដែលគាត់បានអាយុវែងហ្នឹងឃើញហើយវាសម្បូរអញ្ចឹងកាលដែលបានអីហ្នឹងគឺអាងអាការអាងហ្នឹងឯងដែលធ្វើឲ្យយើងភ្លេចសតិឥឡូវថ្មរកដំណោះស្រាយឲ្យមកបាញ់បាញ់ហ្នឹងគឺសំដែងពីវង្វេងលើកឡើងមក5ទី1វង្វេងដែលសាបានមិនអីយាយៗអង្គស្នួលវង្វេងបានលៀបទី2វង្វេងដោយបានយោះទី3វង្វេងដោយបានកេរសាអ្នកឆ្លើយដូចកត់ទុកមិនទី4វង្វេងព្រោះតែបាននៅអស់ប្រយោគហើយបាននៅសេចក្តីសុខទី5វង្វេងដោយសារតែមានម៉េចហើយនិយាយអាយុវែងឥឡូវរកដំណោះស្រាយយើងលើកឡើងនោះគឺសិតតែគ្រឿងវង្វេងឥឡូវដំណោះស្រាយចង់ដឹងដែរចង់ដែរចង់ធម៌សត្វតែមានគូនឹងគ្នាបើយើងដឹងថាធម៌សត្វតែមានគូនឹងគ្នាហើយក្នុងគណៈពេលហ្នឹងឯងយើងរកដំណោះស្រាយឃើញហើយផ្លូវដែលមកដល់ថ្មល់ទៅទឹងមិនមែនផ្លូវតែមួយទេមកពីពេញអាត្មាអាចជិះទៅនោះហូរជ្រៃភ្នៅចាក់មកស្លេចបាត់មកស្ដាំដល់កន្លែងហ្នឹងអត់បានទេថ្មអាចទៅឧត្តុងជិះតាមផ្សារឧត្តុងចាក់កាត់មកផ្សារបាត់ដឹងថ្មពងមកដល់កន្លែងហ្នឹងទេដល់ថ្មអាចមកពីកំពង់ស្ពឺមកដល់កន្លែងហ្នឹងទេដល់ផ្លូវដែលមកដល់ថ្មទៅទឹងនេះមិនមែនផ្លូវតែមួយទេវិធីសាស្ត្រដែលដោះស្រាយបញ្ហាតក្កិនរឿងយើងកំពុងតែវង្វេងនេះមិនមែនតែមួយទេតោងសំដែងធម៌ជាគូគ្នាបើមានការបានលៀបជាគូនឹងអីជាគូនឹងអីគូនឹងអត់លៀបចឹងបានពុទ្ធព្រះអង្គសំដែងកុំដឹងតែពីបានដឹងបងផងដល់ពេលចឹងក្នុងគណៈពេលហ្នឹងយើងដឹងច្បាស់បានប្រពន្ធព្រះអង្គសំដែងដំណោះស្រាយទៀតគឺអវ័យគ្រប់យ៉ាងគឺវាអត់ទៀងអាការដែលយើងបានហើយហ្នឹងគឺវាអត់ទៀងថានៅរហូតទេដល់ពេលចឹងយើងឈប់ពុលយើងកាត់បន្ថយមែនមេថាយើងកាត់បន្ថយអាការវង្វេងហ្នឹងបានទាំងស្រុងទេវាត្រូវថយទៅមកប្រាប់មួយទៀតរបៀបថយវាមិនសូវធ្ងន់មិនសូវធ្ងន់ហ្នឹងគឺជាញាតិញោមជិះទូកចុះបើយើងអត់ចេះហែលទឹកលិចទូកបើលងទឹក
ងប់ងប់ងប់ចុះបើយើងចេះហែលខ្លះចេះហែលខ្លះបើបើហែលចេះហែលខ្លះនឹងអ្នកមិនចេះហែលខ្លះនៅណាឆ្លក់ច្រើនជាងអ្នកដែលអត់ចេះឆ្លក់ច្រើនជាងអញ្ចឹងសេចក្តីនេះចង់ប្រៀបធៀបថាអ្នកដែលស្គាល់ដំណោះស្រាយទោះបីថាម្បាន 100% ក៏ដោយក្រាន់បាយជាងឬក៏អន់ជាងក្រាន់បាយជាងដូចដូចញាតិញោមឈឺអញ្ចឹងជំងឺផ្ដាសាយជំងឺគ្រុនចាញ់ឥឡូវហ្នឹងគេមានថ្នាំការពារមានថ្នាំការពារហ្នឹងគឺការពារអីការពារផ្ដាសាយហ្នឹងក៏មកវាធ្ងន់ធ្ងរចាក់ថ្នាំទៅហើយបើយើងអត់ចាក់ទេបើសិនជាផ្ដាសាយធ្ងន់ណាស់ដូចអ្នកមកពីឥណ្ឌាអញ្ចឹងមកតាំងខែ12មកទល់ខែនេះអ្នកខ្លះអត់បាត់ផ្ដាសាយផងវាបជាខ្លាំងដល់ពេលអញ្ចឹងខ្ញុំបើសិនជាអត់បានចាក់ឃើញឈឺយូរទេយូរទេប្របាទេចុះបើយើងបានការពារអសុទ្ធតែឈឺយូរទេអត់ទេវាស្រាលជាងអ្នកអត់បានការពារយ៉ាងណាមិញរៀនធម៌របស់ព្រះដែលដឹងថាបានហ្នឹងគឺយើងមានធម៌គូជាមួយគ្នាហើយគឺនឹងបាត់គឺអត់បានដល់ពេលអញ្ចឹងយើងឈប់កើតទុកបាត់ឃើញដំណោះស្រាយហើយនៅឃើញហើយនៅឃើញឃើញពំពំមកលែងលែងតឹងដូចមុនណាដល់ពេលទី2ដំណោះស្រាយទី2គឺគូគ្នាទៀតបានយុះបានយុះវាជាគូនឹងធေါ်ទៀតគឺបាត់យុះបានវាគូនឹងបាត់មិនអញ្ចឹងឯនោះមែនទេអ្វីគ្រប់យ៉ាងវាមិនអាចបានរហូតទេបានហើយវាគង់តែបាត់នៅក្នុងពេលណាមួយកន្លែងនឹងឯងដែលគឺយើងដែលឱកាសសម្រាប់យើងនឹងរៀនធម៌ត្រៀមដោយសេចក្តីស្លាប់ចឹងយើងដឹងតែយើងដឹងថាអូសេចក្តីស្លាប់នឹងមានហើយប្រកបគ្រប់គ្នាគ្រប់គ្នាទាំងអស់គឺមានប៉ុន្តែទន្ទឹមនឹងមានសេចក្តីស្លាប់នឹងមកដល់ក្នុងពេលហ្នឹងយើងបានត្រៀមរួចជាស្រេចត្រៀមចិត្តឈប់ការຕົកជាមួយនឹងសេចក្តីស្លាប់ព្រះអង្គបានសម្ដែងថាអសោកੰងវិរិយੰខេមੰងអេតមੰងកលមុតតមੰងកិរិយាមិនសោកសៅជាមង្គលពេលដែលយើងរៀនធាត់ត្រៀមចិត្តនឹងឯងដែលធ្វើឲ្យយើងវាសាយភាយទៅយើងមើលដូចជាព្រះបរមពុទ្ធិស័ក្តិមើលមានប្រពន្ធមានកូនមានអ្នកបម្រើមានកូនប្រសាក្រុមគ្រូសាណោះអត់មានណាយំទាំងអស់មែននិយាយចឹងថាអូលោកម្ចាស់ឃើញគ្រូសាកណៃយំអញ្ចឹងលើកឡើងអញ្ចឹងមែនបដិសេធថាមិនឲ្យយំទេយំទៅប៉ុន្តែឲ្យចេះយំណាពេលខ្លះអត់ចេះយំអាម៉ៃឪទៀតនឹងស្លាប់នោះនៃយំព្រាតដល់ពេលអញ្ចឹងសំឡេងហ្នឹងវាឮដល់តាជារបស់គាត់ជាហេតុឲ្យគាត់តោងយកនៅសំឡេងហ្នឹងទៅព្រោះយំហ្នឹងមិនមែនសេចក្តីល្អទេបងយំហ្នឹងគឺជាបដិខៈថ្នាំងថ្នាក់កតុកតែញអារម្មណ៍នេះយំដល់ពេលយំទៅឮសំឡេងដល់តាជាគាត់តោងយកអាសំឡេងហ្នឹងកាលដែលតោងយកសំឡេងបដិខៈហ្នឹងអង្គធម៌បានដល់ទោសៈចិត្ត
ស្លាប់ទៅនៅរស់ហើយយើងស្រឡាញ់គាត់ឬមិនស្រឡាញ់ស្រឡាញ់ទេស្រឡាញ់បើស្រឡាញ់គាត់កុំយំនៅពេលទៀតនឹងស្លាប់ព្រោះនិយាយនេះនិយាយដាក់វិទ្យុឲ្យគេស្ដាប់ហមគុំអាម៉ែប្រុងស្លាប់ម៉ែអើយម៉ែកុំអែលងាប់អីម៉ែបើសិននិយាយនឹងគាត់ដឹងខ្លួនអីគាត់សួរថាម៉េចឲ្យអញងាប់ដីមហិតានឹងចែកអាណាខ្លះចង់សួរទៅប៉ុណ្ណឹងតាប់ដល់ចន្ទនេះដំណោះស្រាយទី2ហ្នឹងគឺត្រូវរៀនគិតថាបានយុះជាគូនឹងអត់យុះដំណោះស្រាយទី3គឺត្រូវចាំថាបានការសរសើរជាគូនឹងនិន្ទាសរសើរឲ្យនិន្ទាមកហើយហើយយើងហ្នឹងរងថ្ងៃវាចូលចិត្តចេះអ្នកឯងធ្វើល្អចាំ20ឆ្នាំមកដល់តាគាត់បន្តិចចាប់ដើមលាតដាងអស់ហើយនៅសុកចិនគេមានទស្សនៈមួយយាយយើងគេមានទស្សនៈមួយថានៅពេលណាដែលអ្នកឯងមានបញ្ហាគេរកមនុស្សមកដោះស្រាយរឿងហ្នឹងដើម្បីឲ្យរឿងហ្នឹងវាតូចទៅនៅពេលណារឿងហ្នឹងកាន់តែតូចទៅគេរកដំណោះស្រាយមួយទៀតបញ្ចប់រឿងហ្នឹងឈប់ឲ្យមានបញ្ហាល្អទេញាតិញោមអញ្ចឹងល្អទេយើងនេះអត់ទេដល់ថ្ងៃសន្សំតែរឿងហ្នឹងឯងគាត់ថ្មមកទេមិញ7 8រឿងបាត់ហើយសន្សំរឿងពេញទៅហ្នឹងឯងដល់តើមិញរឿងមិញតន់ខ្លះទេមកសន្សំរឿងប៉ុន្តែទីនេះមិនមែនសន្សំរឿងអញ្ចឹងនេះគឺសន្សំរឿងឆ្លោះតោះតែនេះចង្កើតប៉ុនទៀនអីហ្នឹងឆ្លោះគ្នារឿងកូនចៅប្រុសស្រីធ្វើប៉ុនម៉ែឪលុយចេញអត់ស្មើគ្នាឆ្លោះគ្នាដែរអត់ចេះខ្មាស់លោកមកទេម៉ែឪស្លាប់ទៅមិនទាន់បុណ្យ7ថ្ងៃក្នុងឆ្លោះគ្នាទៀតឆ្លោះឆ្លោះមានអ្នកថាអត់មានអ្នកថាឆ្លោះតែថ្មនិយាយនៅណានោះនោះនៅណោះនៅណានោះឆ្លោះគ្នាបុណ្យទានឲ្យមិនទាន់ចប់ផងបុណ្យជាបណ្ណកិច្ចពាក់លុយស្រាគេគេមកទិញគេមកផឹកកដោសອບឆ្លោះគ្នាទៀតនឹងរឿងតោះនឹងរឿងឆ្លោះហ្នឹងដល់ពេលទី4ព្រះអង្គសម្ដែងកាលណាដែលមានសេចក្តីសុខសត្វលោកក៏មានទុក្ខនៅនឹងដែរគូគ្នាឃើញធေါ်គូគ្នាដល់ពេលគូគ្នាយើងឃើញអញ្ចឹងយើងមានសេចក្តីសុខច្រើនដល់យើងបានឃើញថាធေါ်ហ្នឹងវាគូនឹងគ្នាអញ្ចឹងដល់ពេលរឿងអាយុតិចអាយុច្រើននេះมันសំខាន់ទេសំខាន់ថាតើយើងរស់នៅនឹងបានធ្វើសេចក្តីល្អអត់ហើយបើយើងរស់នៅបានធ្វើសេចក្តីល្អហ្នឹងវាប្រសើរហើយតែត្រឹមត្រូវហើយអញ្ចឹងនៅពេលនេះអាត្មានិយាយពីរឿងយើងវង្វេងហើយរកដំណោះស្រាយឲ្យដំណោះស្រាយជាចម្បងមួយទៀតព្រះអង្គសម្ដែងថាកម្ចាត់បងនៅរឿងរ៉ាវទាំងអស់ហ្នឹងគឺយៈទាបញ្ញាយៈបសតិគឺស្ដាប់រៀនគិតហើយវិភាគថាតើស្ដាប់រៀនគិតហើយវិភាគហ្នឹងតើលោកលើកមកនិយាយអាចារ្យយកមកនិយាយយាយយកមកនិយាយហ្នឹងវាត្រូវឬមិនត្រូវយើងគិតចឹងតែនៅពេលដែលយើងគិតចឹងទៅវាធ្វើឲ្យយើងហ្នឹងមានការចងចាំនិងការយល់ដឹងច្រើនយើងសប្បាយចិត្តរីករាយដូចពេលនេះក៏ពិតទៅ
្រូសាណាដោយគ្រូសាណាគ្មាននរណាចង់ស្លាប់ទេប៉ុន្តែអ្វីគ្រប់យ៉ាងនេះវាមិនអាចតាមចិត្តដែលយើងចង់ទេឥឡូវគិតមើលចុះមាននរណាចង់ស្លាប់មាននរណាចង់ឈឺមាននរណាចង់ចាស់មាននរណាចង់ឲ្យកូនចៅយំមាននរណាចង់ព្រាត់ប្រាសអញ្ចឹងប៉ុន្តែអ្វីគ្រប់យ៉ាងហ្នឹងវាមិនអាចតាមចិត្តដែលយើងចង់បានបើអ្វីគ្រប់យ៉ាងតាមចិត្តដែលយើងចង់បានហ្នឹងយើងអត់ចង់ជួបរឿងអញ្ចឹងទេតែវាមិនអាចប៉ុន្តែសូមឲ្យយើងអ្នកដែលនៅជាមួយគ្នាហ្នឹងសូមឲ្យសន្សំល្អជាមួយគ្នាកុំទាស់គ្នាជួនកាលកូនប្រុសស្រីឈ្លោះជាមួយម៉ែឪម៉ែឪឈ្លោះជាមួយកូនប្រុសស្រីទីបំផុតស្លាប់ទៅទាំងដែលអត់បានតន់ដង្ហើមគ្នាហើយដោយសារអីដោយសាររឿងថាឈ្លោះគ្នាហើយមិនបានជួបគ្នាហើយល្អអីកន្លែងហ្នឹងយើងគិតមើលទៅអញ្ចឹងរឿងនេះរឿងដែលយើងរស់នៅមួយគ្នាតែយើងកំពុងតែរួមដំណើរជាមួយគ្នាអញ្ចឹងខូចខាតអីយើងជួយប៉ះប៉ូវគ្នាទៅព្រោះយើងរាល់ថ្ងៃនេះកំពុងតែស្ថិតនៅក្នុងផ្ទះដែលកំពុងតែលិចទាំងអស់គ្នាទេផ្ទះដែលកំពុងលិចហ្នឹងហើយបើយើងឃើញលិចឃើញវាមិនស្អាតមិនល្អមិនជួយប៉ះទៅជួយបាត់បាំងជួយលាងជួយបោសជូតទៅចាំបាច់ទៅស្ដីបន្ទោសគ្នាធ្វើអីព្រោះយើងរាល់ថ្ងៃនេះកំពុងតែនៅក្នុងលងទាំងអស់គ្នាហ្នឹងកំពុងតែនៅកន្លែងវង្វេងទាំងអស់គ្នាកំពុងតែនៅកន្លែងភូមិប្រាត់ប្រាសទាំងអស់គ្នាហើយស្រាប់តែកើតមកឆ្លោះគ្នាតោះតែងគ្នាមើលមុខគ្នាមិនបានអីតែឥឡូវយើងចង់បានអីយើងនិយាយទៅចង់បានអីយើងពីការតោះណែគ្នាហ្នឹងហើយពីការស្ដីបន្ទោសអត់ចេះជួយគ្នាហ្នឹងចង់បានអីអញ្ចឹងយើងដើម្បីឲ្យផ្ទះហ្នឹងវាល្អស្អាតយើងជួយគ្នាទៅដើម្បីឲ្យក្រុមគ្រួសារហ្នឹងល្អប្រសើរគឺការជួយជ្រោមជ្រែងគ្នាហ្នឹងវាសុខហើយវាល្អហើយទៅសុំឲ្យឃើញនៅអ្វីដែលយើងកំពុងនៅនេះគឺដោយការជ្រោមជ្រែងគ្នាកុំឲ្យអ្វីដែលយើងកំពុងនៅនេះយើងចាប់កំហុសហើយតោះគ្នាមនុស្សគ្រប់រូបមានហើយតែកំហុសតិចច្រើនតែសំខាន់គឺយើងរៀនឲ្យអភ័យដល់អ្នកដទៃម្យ៉ាងទៀតរៀនអភ័យឲ្យខ្លួនឯងកំអាងឧត្តមង្គេនឹងច្រើនពេកអាងអីអាងឧត្តមង្គេនឹងខុសឧត្តមង្គេនហើយបដោយឲ្យខុសនឹងរហូតទៅអាងអី I'm sorryអានទៅចុះប៉ុន្តែកំហុសគឺវាមានហើយហើយយើងត្រូវទទួលនៅកំហុសហ្នឹងតែពេលត្រូវទទួលនៅកំហុសហ្នឹងយើងអត់ទទួលយកមកយើងយកតែត្រូវណាកំហុសមានវាមានហើយត្រូវមានហើយតែយើងត្រូវចាំពាក្យខ្មែរយើងទៅសេខុសនឹងត្រូវកុំយកត្រូវច្រើនទេយកខុសខ្លះទៅពេលនេះឯងគឺរកដំណោះស្រាយឃើញហើយបើយើងម្នាក់ម្នាក់រកតែត្រូវហ្នឹងជួនកាលទៅស្ដីបន្ទោសថាឲ្យគ្នាអ្នកស្លាប់គ្នាស្លាប់ទៅហើយស្ដីបន្ទោសឲ្យទៀតហើយអ្នកស្លាប់ហ្នឹងជួនកាលស្លាប់ទៅហើយមិនបានសេចក្តីសុខឯរហូតដល់ពលពាក្យថាអូមិនទៅចាប់ជាតិណាទេជួនកាលមិនតន់ងាប់ផងស្ដីបន្ទោសទៀតហើយបើអញងាប់ទៅអត់ឲ្យឃើញពលឺកុំឲ្យឃើញផ្សែងភ្លើងទេទៅជារឿងអញ្ចឹងទៅ
រឿងរឿងមកឲ្យគេឃើញហ្នឹងស្រួលតាយើងដុតនៅហ្នឹងទៅយើងទៅនៅពេញក៏មើលមកហ្នឹងមកលែងឃើញបាត់ហើយហើយពិបាកពេកទៅឲ្យឆ្ងាយជាងពេកទៅលែងឃើញបាត់ហើយអញ្ចឹងសូមឲ្យយើងអ្នកដែលនៅរស់កុំទាស់គ្នាតែសូមឲ្យស្រឡាញ់គ្នាហើយយើងធ្វើសេចក្តីល្អមួយគ្នាដោយសន្តានចិត្តមួយគឺភាពស្មោះត្រង់ទាំងទីចំពោះមុខនិងស្មោះត្រង់ទីកំបាំងមុខសូមអនុមោទនា